ជើងខាងដៃខាងវាមានហួតមកមានខ្លួនបាទបាទស្លាប់មកចំហៀងខ្លួនបាទបបដាក់តែជើងចឹងនេះវាជូតមើលបោតណាបាទបាទជាបាត់ជាប់ផងនោះជើងហ្នឹងបាទដល់ត្រប់ហ្នឹងបាទហើយដៃនេះចឹងដែរបាទយកអីកានេះកើតទេបាទបោះសម្រាមលើនេះខាងរត់ខាងអីគាត់មានបានមើលឃើញជួយទំនុកបំរុងអីខ្លះដល់បងដែរអត់ទេបងអឺរត់អដងអត់ទេបាទខ្ញុំទីពាក់ខែបានកែក្រអូបានកែក្រប្រងឬថាក្រពី2ចឹងទៅបាទបានប្រាក់ខែ160000 160000បាទកប្រហែលអត់បានទេបាទបានតែលុយទេបាទលុយ160000បាទបាទគ្រប់ជំរាបសួរប្រិមត្តដែលបានចូលទស្សនានៅក្នុងវីដេអូខណៈនេះវត្តមានខ្ញុំបាទកេរីនិងក្រុមការងារនៃអង្គភាពសារព័ត៌មាន Question Cam យើងកំពុងតែស្ថិតនៅលើស្ពានកោះធំតែម្ដងបាទដែលខាងក្រោយខ្នងខ្ញុំនេះគឺបងប្រុសមឿនហើយបងប្រុសមឿនគឺគាត់តែងតែមកសម្អាតនៅលើស្ពានកោះធំហ្នឹងជាប្រចាំហើយមិនមែនទៅតែមួយថ្ងៃឬក៏ពីរថ្ងៃនោះទេគឺគិតរហូតមកដល់ឥឡូវនេះវារាប់ឆ្នាំមកហើយបងប្អូនពួកកន្លងទៅយើងធ្លាប់បានជួបសម្ភាសជាមួយបងប្រុសមឿនក៏ដូចជាធ្លាប់ជួបនិយាយគ្នាជាមួយបងប្រុសមឿនកន្លងទៅដែរបាទតែការនោះគាត់ធ្លាប់ផ្ដល់បទសម្ភាសឲ្យខ្ញុំតាមចាំមូលហេតុដែលធ្វើឲ្យគាត់សម្រេចចិត្តមកបោសសម្អាតស្ពានកោះធំនេះជារៀងរាល់ថ្ងៃគឺចំបងទី1គឺបរិស្ថានចង់ឲ្យស្ពានកោះធំនឹងវាស្អាតដីអានៅក្បែរខាងនឹងឲ្យវាស្អាតហើយសម្រាប់មួយចំនួនដែលបងប្អូនយើងខ្លះចឹងទៅគាត់អត់គំនិតញ៉ាំហើយគាត់បោះចោលតាពីចឹងទៅបងមឿនគាត់មកសម្អាតបាទឲ្យស្អាតនៅតែនឹងហើយហេតុផលទី2នោះបាទហេតុផលទី2នោះគឺពាក់ព័ន្ធទៅនឹងសុខភាពរបស់គាត់គាត់ចង់ឲ្យមានសកម្មភាពរាងកាយប្រកបនឹងឲ្យបានច្រើនព្រោះគាត់មានពិការភាពមួយខាងណាអញ្ចឹងហើយគឺគាត់ត្រូវឲ្យមានសកម្មភាពរាងកាយប្រកបទៅឲ្យសរសៃតសូងនឹងវាដំណើរការបានល្អប្រសើរខ្លះបាទហើយខ្លះចឹងទៅគាត់បោសសម្អាតចឹងទៅគាត់បានបងប្អូនយើងមួយចំនួនគាត់ឃើញគាត់មានចិត្តអាណិតអាសូរគាត់ផ្ដល់លុយកាក់1500ឬក៏ទិញទឹកសុទ្ធទិញទឹកអំពៅទឹកអីហ្នឹងយកមកជូនគាត់ពិសាទៅក៏អាហ្នឹងវាបានចំណូលគាត់មកចំណាយដែរព្រោះគាត់ពិការហើយអញ្ចឹងគាត់អត់អាចទៅធ្វើអីផ្សេងបានក្រៅពីមកសម្អាតឲ្យល្អបរិស្ថាននៅកន្លែងហ្នឹងហើយជួយសុខភាពគាត់ហើយហើយមានបងប្អូនខ្លះអាណិតអាសូរគាត់អាចផ្ដល់ជាលុយកាក់ឲ្យគាត់បន្ថែមទៀតហើយមកថ្ងៃនេះខ្ញុំអត់ដឹងថាគាត់ចាំខ្ញុំអត់ទេព្រោះខ្ញុំអត់បានទៅជំរាបសួរគាត់ឡើយទេអញ្ចឹងយើងទៅជួបគាត់ទាំងអស់គ្នាបងប្អូនប្រិមិត្តបាទជាទីមេត្រីដែលបានចូលទស្សនាតោះឥឡូវយើងទៅទាំងអស់គ្នាតែហ្មងបងជំរាបសួរស្គាល់ខ្ញុំអត់ខិតមកមុខតិចក្នុងការងារយើងខ្ញុំខកស្គាល់ឈ្មោះអត់ស្គាល់ទេបាទតែស្គាល់មុខខ្ញុំអត់បាទដូចបងមួមកទីម៉ូតូធំអត់ដូចបងមួយជិះម៉ូតូធំហ៎បាទចាំទៀតបាទយូរហើយយូរហើយបានប្រហែលឆ្នាំហើយចាំអត់ទៅអត់នឹងប្រហែលណាមកអត់ដឹងប្រហែលឆ្នាំហ៎ខាងទីហើយពេលហ្នឹងហើយមុនបងបាទយូរហើយយូរហើយបងណាបាទក្នុង5ឆ្នាំអីហ៎4 5ឆ្នាំហ្នឹងបាទបាទហើយសម្រស់នៅតដែលបងបាទហើយសុំបងជួយបញ្ជាក់ឈ្មោះតិចមកបាទបាទគាត់រៀបចំសិន
សុំសុំឈ្មោះបងឈ្មោះអីគេផ្លេចហើយខ្ញុំអើមិនខ្ញុំខ្ញុំអត់ផ្លេចទេតែប្រិមិត្តរបស់យើងខ្លះគាត់អត់ស្គាល់បាទអឺខ្ញុំមើលមានមឿនបងមឿនបាទមានមឿនបាទបាទបច្ចៈស្រុកសច្ចៈទីតាំងស្រុកស្រុកខ្ញុំអឺទៅខានខ្ញុំស្រុកខ្ញុំនៅអឺចុងព្រែកចុងព្រែកបាទតែដល់ខ្ញុំយកពូននេះបាទបើបានហើយទៅខានបាទបាទបាទឥឡូវប្រពន្ធនៅជានាជាមួយគ្នាដដែលបាទទៅជានាទៅបាទបាទហើយសុខភាពអីមិនដែរបងឥឡូវមានប្រែប្រួលអីអត់ទេខ្ញុំជឿណាលើជើងខាងដៃខាងវាមានងាប់មកមានខ្លួនបាទបាទស្លាប់មកចំភៀងបាទបបដាក់តែជើងចឹងនេះវាជូតហើយបោតបាទបាទជាបត់ជាប់ផងនោះជើងបាទបាទដល់ត្រប់បាទហើយដៃនេះចឹងដែរបាទយកអីកានេះកាដែរបាទអញ្ចឹងអត់មានប្រែប្រួលអីល្អប្រសើរអីជាងមុននេះអត់ទេបាទបានចេះទៅតាមមូនមូនមកខ្ញុំធ្វើទៅកាធ្វើដើរដើររហូតបាទដើរដួលដើរដួលបណ្ណៃឡើងឈរអូធ្លាប់ដែរធ្លាប់ដើរដួលហើយព្យាយាមឡើងខ្លួនឯងទៀតបាទបាទបាទហើយតាំងពីជួបខ្ញុំកន្លងកន្លងមកប្រហែលឆ្នាំនេះរហូតមកដល់ឥឡូវនៅតែបោសសម្រាមនៅនឹងបាទអូរហូតហ្មងបាទបាទហើយដល់បោសទៅយើងជួយសុខភាពយើងផងបាទជួយបរិស្ថានផងបាទហើយមានបងប្អូនខ្លះគាត់មកគាត់ឃើញអញ្ចឹងទៅគាត់ឲ្យលុយឲ្យអីខ្លះទៅអញ្ចឹងបាទបាទបាទហើយខ្ញុំគិតថាសុខភាពបងអាចល្អប្រសើរជាងមុនទេតែអានឹងអត់អាចទៅព្យាបាលតាណាតណីទៀតអីបានទេបងអត់ទេអត់ទេមែនចាក់ហូតហើយបងស្រីឥឡូវគាត់ប្រកបរបរអីដែរគាត់គាត់លក់ដូរលក់ដូរផ្លែលក់ផ្លែដែរបាទបាទកាក់កបឯងលក់ផ្លែលក់អីបានកាក់កបហ្មងទេបងអើយលក់លក់ត្រូវកានោះបាទគឺបែរបែរមុខមកខាងនេះបងបែរមុខដាក់កាមេរ៉ាបាទកាត់ក្រោយតិចបងកាត់ក្រោយតិចបាទបាទលក់ត្រូវកានោះបានក្រនហូបបាទបាទត្រូវកើតហ៎បាទអត់លក់ផ្សាយគេផ្សាយនេះចិត្តនេះហ៎បាទនេះបាទឥឡូវគាត់ទៅលក់បានដែរឥឡូវគាត់ទៅផ្សារកោះធំផ្សារកោះធំបាទបាទអើឡាញ់ឌួងដូចជួលគេហងជួលគេបាទអត់ដឹងមួយខែប៉ុន្មានទេបាទអត់ដឹងហ៎ហើយចុះកូនកូនបងហ៎កូនខ្ញុំហ្នឹងអីអីហើយ3នាក់3នាក់មួយទៅទៀងរៀន3នាក់រៀនទាំង3បាទបាទរៀនទាំង3រៀនថ្នាក់ទីប្រហែលខ្លះហើយបងណានមួយទីទី1ពៅទៅមើទី2មកមកបងគេរឡប់ហ៎បងគេយានទី11 11បាទហើយដល់ហើយអូនស្រាលនេះរាទី8ដល់អូនរាទី1មានវាវិការភ្នែកអូនហ្នឹងបាទមានវិការភ្នែកមកប៉ុន្តែទៅយោទៅវានៅតកៅបានជាហើយបាទអូឥឡូវមើលឃើញវិញអញ្ចឹងមើលឃើញបបបបបតាមេឃអូអូនទូចហ្នឹងបាទតែបានតាទៀតបាទអាយុប្រហែលអឺអាយុ97 8ឆ្នាំ97 8ឆ្នាំបាទអត់អត់ចង់ចាំអាយុកូនទៀតបាទអត់ចាំបាទអើយបងថ្ងៃបងហើយ
អឺចោះការរស់នៅរាល់ថ្ងៃហ្នឹងរស់នៅផ្ទះម្ដាយក្មេកតដែលទេបងបាទបាទតែនៅលើផ្ទះឬក៏នៅក្រោមផ្ទះនៅក្រោមផ្ទះនៅតែតែក្រោមផ្ទះតែក្រោមផ្ទះហ៎បាទបាទបាទហើយចំណូលអីកាក់កបដែរអត់ទេក៏មិនបងមកនៅបានមកខនបាក់ហើយបានហូបមកខនហូបហើយបាទខនហូបបាទបាទខនហូបយើងងើយទៅមកអញ្ចឹងទៅបាន20000អី10000អញ្ចឹងទៅចូលឲ្យទៅទីហូបទៅបាទហើយបើឲ្យកោអីអស់ហើយហើយទៅទីញុំបាទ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 ហើយចប់កូនទៅរៀនរាល់ថ្ងៃហ្នឹងអ្នកណាអ្នកទឹកគុំខ្ញុំបងជាមួយបងស្រីអញ្ចឹងទៅបាទមែខ្ញុំមកឲ្យកូនរៀនតាស់ផ្លាស់ទៅបាទបាទទិញហូបទិញអីខ្លះទៅបាទហើយប្រពន្ធខ្លះទៅបាទហើយហើយប្រពន្ធហ្នឹងបងស្រីគាត់នៅតែលោកលោនជាមួយបងអញ្ចឹងហ៎ធម្មតាបាទហើយខាងប្រពន្ធគេហៅគេថាគេចិញ្ចឹមកូនដែរគេចិញ្ចឹមកូននៅព្រោះមកអញ្ចឹងគេចូលមែអំបានអីទេបងបាទអត់អីទេអត់អីទេអត់លួគ្នាទេអត់ឆ្លោះគ្នាទេបាទបាទនៅតែហៅគ្នាធម្មតាធម្មតាដូចមុនអញ្ចឹងហ៎បាទហើយចែកខ្ញុំដេកខ្លួនប្រពន្ធដេកខ្លួនអូនៅដេកខ្លួនទៀតបាទបាទតែនៅផ្ទះជាមួយគ្នាបាទបាទនៅហូបចុកអីជាមួយគ្នាទេឬក៏មិនបើហូបចុកគ្នាក៏កូនលីយ៉ូពេលលើផ្ទះមកហូបទៅបាទហើយឲ្យកូនលាងចានទាំងអីខ្ញុំលាងខ្លួនឯងទៅបាទបាទលាងចានកាត់ដែរលាងដាច់មួយអឺដល់កោបបងបាទមើល5ឆ្នាំដូចជា2018ហ៎បងឯងកាលយើងជួបគ្នាលើកមុន2018ឯងក៏2018បាទហើយឥឡូវនេះ2020ចុង2022បាទចូល2023ស្អែកខាងស្អែកហ្នឹងកាលដែលបងមកបោះនេះបោះសម្រាប់លើនេះខាងរត់ខាងអីគាត់មានបានមើលឃើញជួយទំនុកបំរុងអីខ្លះដល់បងដែរអត់ទេបងអឺរត់អដងអត់ទេបាទខ្ញុំទីពាក់ខែបានកែក្រអូបានកែក្រប្រងឬថាក្រពីពីអញ្ចឹងទៅបាទបានប្រាក់ខែ160000 160000បាទកប្រហែលអត់បានទេបាទបានតែលុយទេបាទលុយ160000បាទក្នុងមួយខែបាទគេឲ្យយើងបើកមួយខែម្ដងឬក៏គេសរុបយ៉ាងម៉េចបងអាហ្នឹងគេឲ្យបើកយើងបើកមួយខែម្ដងមួយខែម្ដងមកភូមិគាត់មកបើកឲ្យឬក៏យើងទៅអាហ្នឹងតាមវិញអូបើកតាមវិញបាទអីអែមបាទឲ្យមានកង់វិញទៀតបាទមានអាកង់វិញធានាគេវិញហ្នឹងដែរអត់អត់ដងកាតកាតគេដកលុយកាតដកអីអត់បងអាហ្នឹងគេខ្ញុំបានកែរីក្រងដាក់14 12 11 12បាទអូគេថាយើងពេលដែលបានទៅយើងគេផ្ញើលេខកូដឲ្យយើងដកអញ្ចឹងបាទបាទបាទបងបាទបងមឿនអរគុណណាប្រិមត្តជាទីគោរពនិងជាទីមេត្រីដែលបានចូលទេសនាខ្ញុំដូចធ្លាប់ជំរាបជូនបងប្អូនអញ្ចឹងបងមឿនខ្ញុំធ្លាប់ជួបសម្ភារគាត់តាំងពីខ្ទង់4 5ឆ្នាំមុនកាលនោះបានជំនួយតិចតួចដែរសម្រាប់បងមឿនបានខ្ទង់ប្រមាណទេយើងអត់ចាំបងប្អូនយើងប្រិមិត្តដែលកំពុងតែចូលទេសនាបាទប៉ុន្តែពីមុនហ្នឹងគាត់នៅបោសសម្រាមនៅលើស្ពានកោះធំហ្នឹងហើយស្អាតមែនទេ
បរិស្ថានលើស្ពានកោះធំនឹងស្អាតទេបងប្អូនដីអីអត់សូវមានទេអត់សូវមានទេសម្រាប់អាស្បោងអីហោះហើយហ្នឹងគឺបងមានយកខ្ទេចបាទនេះអ្នកកំចាត់នៅលើនេះបងប្អូនយើងណាអីគាត់បោសតាំងពីប្រមាណឆ្នាំរហូតមកដល់ឥឡូវហ្នឹងនៅតែបន្តបោសអញ្ចឹងនៅតែបន្តបោសហើយទីមួយដូចខ្ញុំជំរាបជូនអញ្ចឹងពាក់ព័ន្ធនឹងសុខភាពរបស់គាត់គាត់ធ្វើចលនាធ្វើអីទៅធ្វើឲ្យយឺតសៃតសូងអញ្ចឹងទៅគាត់អាចសុខភាពគាត់រៀងនៅអញ្ចឹងល្អប្រសើរបើកាលណាមិនធ្វើចលនាទៅគឺអាចនឹងស្ពឹកទៅលេងធ្វើអីកើតហ្មងបាទហើយទី2នោះបរិស្ថានជួយឲ្យស្ពាននឹងស្អាតអញ្ចឹងហ្មងណាបាទជួយឲ្យស្ពាននឹងស្អាតមើលទៅស្អាតមែនទែនហើយទី3នោះបោសអញ្ចឹងទៅបងប្អូនយើងអ្នកភូមិអ្នកផងក្បែរៗគ្នាគាត់ឃើញគាត់អាណិតទៅគាត់ឲ្យលុយឲ្យកាក់500 1000អីទៅបានគ្រាន់តែញ៉ាំហូបតែអីចាំកូនណែម៉ែបងណែបាទបងបាទអរគុណណាស់ប្រិមិត្តដែលកំពុងតែចូលទស្សនាមែនទែនទៅមកនេះគឺអត់បានក្រុងទុកថាជួបបងមឿនទេប៉ុន្តែគោលដៅមកខាងនឹងហើយឈៀងមកលេងគាត់បន្តិចហើយផ្ដិតយកនៅទស្សនភាពនេះជូនបងប្អូនយើងបានទស្សនាមិនមែនធ្វើវីដេអូដើម្បីសុំជំនួយតែបើបងប្អូនរបស់យើងមានទឹកចិត្តចង់ផ្ដល់ជំនួយអាចផ្ញើមកបានបាទអរគុណអញ្ចឹងគណៈនេះវត្តមានខ្ញុំបាទការីរួមទាំងក្រុមការងារនៃអង្គភាពសាព័ត៌មានខ្វះសង្ខេមនិងបងមឿនសូមអរគុណសូមគោរពលា